ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាស់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានកំសាន្តថ្មីទៀតហើយចាដែលមានចំណងជើងថារំភើបចិត្តណាស់ដោយការសន្យាថាការហាងពេជ្រអ្នកស្រីត្រីដាណាបានយកថាវិការជូនតកូនស្រីឪពុករត់ម៉ូតូឌុបកាត់ថ្ងៃកាត់ភ្លៀងយកមកជាបាល់កូនខំលួងកូនរាល់ថ្ងៃក្នុងទឹកប្រាក់ចំនួនចា ចាំប្រិមត្តជាច្រើនមានការចាប់អារម្មណ៍ជាខ្លាំងដោយកាលពីម្សិលមិញនេះនាថ្ងៃទី8ខែសីហាឆ្នាំ2020លោកស្រីត្រីដាណាបានបង្ហោះរូបភាពប្រមាណសន្លឹកព្រមទាំងភ្ជាប់សារដល់រំជួលចិត្តថាដើម្បីកូនស្រីឪពុករត់ម៉ូតូឌុបកាត់ថ្ងៃកាត់ភ្លៀងយកលុយមកជាបាល់កូនឬថាគាត់កំពុងសម្រាកនៅមន្ទីរពេទ្យកែតោមេលៀតែបែកលំពេង កាត់ពោះវៀននិងវះដំគិសនៅក្មេងសោះកាត់ជំងឺច្រើនបែបនេះអាណិតឪពុកខំលួងកូនរាល់ថ្ងៃខ្ញុំនឹងឲ្យក្រុមការងារខ្ញុំចុះទៅជួបគាត់នៅថ្ងៃស្អែកជាស្ដែងតាមការសន្យានៅមុននេះបន្តិចនាថ្ងៃទី9ខែសីហាឆ្នាំ2020លោកស្រីបានប្រាប់ឲ្យដឹងថា តាមពិតគាត់កើតដំគិសយូរហើយចេះតែពិនិត្យអត់ដឹងរហូតមកដល់ពេទ្យជំនាញមន្ទីរពេទ្យកេតុមេលីទៅពិនិត្យដឹងនិងព្យាបាលបានដាត់ដល់គាត់បែកលំពេងកាត់ពោះវៀននិងវះដំគិសឥឡូវធូរ 50% ហើយខ្ញុំបានត្រឹមជួយជាថវិកា500ដុល្លារ ដល់ឪពុកគាត់ទុកជួយទិញអាហារហូបចុកនិងថ្នាំពេទ្យបន្តអាណិតគាត់ហើយក៏សរសើរគាត់ក្នុងនាមជាឪពុកតស៊ូដើម្បីកូនស្រីរត់ម៉ូតូឌុបហាលថ្ងៃហាលភ្លៀងនិងមើលថែកូនជាប់រហូតយ៉ាងណាមិញក្រោយឃើញបែបនេះធ្វើឲ្យអ្នកប្រើប្រាស់នៅក្នុងបណ្ដាញសង្គម Facebook ជាច្រើនចូលខមមិនថាអរគុណបងស្រីដែលបានជួយគាត់លោកជំទាវស្អាតដាណាហើយចិត្តល្អណាស់ទឹកចិត្តរបស់ឪពុកម្ដាយទោះជាកូនស្ថិតនៅក្នុងសភាពបែបណាក៏ដោយគឺតែងតែនៅក្បែរកូនជានិច្ចព្រមទាំងនៅមានពាក្យសរសើរជាច្រើនទៀតពេលទឹកចិត្តរបស់លោកស្រីត្រីដាណានឹងជូនពរឲ្យប្អូនស្រីម្នាក់នេះឆាប់ជាផងដែរចា ចាសហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា